សូមស្វាគមន៍មកកាន់ The SeaGate Suite នាងខ្ញុំនឹងនាំអារម្មណ៍លោកអ្នកមកទស្សនាប្រភេទខុនដូលេខ8ខុនដូលេខ8ជាប្រភេទខុនដូ Studio ខ្នាតតូចល្មមតែមានផ្ទៃទទឹងធំដែលធ្វើឲ្យអ្នកស្នាក់នៅមានអារម្មណ៍ស្រស់ស្រាយមិនធុញថប់យូនីតបែបនេះស័ក្តិសមសម្រាប់ក្រុមគ្រួសារតូចធ្វើការស្នាក់នៅលំហែកាយឬធ្វើការវិនិយោគព្រោះជាប្រភេទខុនដូដែលមានតម្រូវការជួលខ្លាំងក្នុងទីផ្សារខុនដូមួយប្រភេទនេះមានទានហាបាយចំទៅទិសខាងជើងនិងលយចេញមកខាងក្រៅដែលអាចមើលឃើញនៅកំពង់ផែស្វាយ័តខេត្តព្រះសីហនុបានយ៉ាងច្បាស់តែក្រៅពីទេសភាពសមុទ្រដ៏ស្រស់ស្អាតម្ចាស់លំនៅឋានអាចទស្សនាបាននៅវិមាត្រនភាពនៃពាណិជ្ជកម្មកម្ពុជាតាមរយៈច្រកចេញចូលពាណិជ្ជកម្មដ៏ធំបំផុតនៅកម្ពុជាមួយនេះបើអ្នកធ្វើដំណើរចូលពីទ្វារចូលលំនៅឋាននៅខាងស្ដាំដៃមានចង្ក្រានបាយអគ្គិសនីទំនើបមានទូសម្ងួតចាននិងសម្លាប់មេរោគលើចង្ក្រានផលិតពីឈើធម្មជាតិគៀបធន់នឹងជាតិអាស៊ីតនៅសមុទ្រទូទឹកកកខាងមុខមានតុអាហារខាងឆ្វេងដៃបំផុតជាបន្ទប់ទឹកធំទូលាយជាមួយនឹងផលិតផលបន្ទប់ទឹកម៉ាកល្បីនិងទំនើបផ្នែកមុខជាប់នឹងរានហាជាបន្ទប់គេងដែលមានគ្រែទំហំ 1.8 ម៉ែត្រខាងជើងគ្រែគេងមានសាឡុងបែរមុខទៅទូសម្លៀកបំពាក់ឈើគៀបនិងទូរទស្សន៍និងរានហាទ្វារកញ្ចក់ធំទូលាយផ្សារភ្ជាប់ការរស់នៅជាមួយនឹងទេសភាពនិងធម្មជាតិប្រភេទខុនដូបែបនេះមានបំពាក់ប្រព័ន្ធការពារអគ្គិភ័យគ្រប់ជ្រុងជ្រោយពោលគឺសេរ៉ានផ្សែងនៅក្បាលរូម៉ានីបាញ់ទឹកបង្កប់ក្នុងពិដានដែលអាចរក្សាបាននូវសោភ័ណភាពនិងសុវត្ថិភាពបាន 100% គូបញ្ជាក់ផងដែរថារាល់យូនីតនៃសំណង់អគារ The SeaGate Suite ទាំងមូលគឺប្រើប្រាស់ម៉ាស៊ីនត្រជាក់បង្កប់ក្នុងពិដានដើម្បីរក្សាឲ្យបាននូវសោភ័ណភាពផាសុកភាពឲ្យស័ក្តិសមទៅនឹងកិត្តិយសរបស់ម្ចាស់យូនីតបច្ចុប្បន្នបន្ទប់ប្រភេទនេះកំពុងចាប់ផ្ដើមដឹកគាត់ផ្ទៃខាងក្នុងនិងមានការលក់ដាច់យ៉ាងខ្លាំងសូមអញ្ជើញមកចូលរួមដើម្បីទស្សនាផ្ទះគំរូផ្ទាល់និងទទួលបាន